Hello សួស្តីដល់បងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel KROMA App Online ថ្ងៃនេះនឹងដែរខ្ញុំមានជាមួយនឹង App ថ្មីចាស់តែម្ដងសម្រាប់ចង់បង្ហាញបងប្អូនទាំងអស់គ្នាឲ្យធ្វើការរកលុយហ្នឹងហើយហើយ App មួយហ្នឹងគឺយើងអាចធ្វើការរកលុយតាមរយៈ Telegram បងប្អូនទាំងអស់គ្នាគ្រាន់តែបងប្អូនទាំងអស់គ្នាមានតែ Telegram មួយគឺបងប្អូនទាំងអស់គ្នាអាចតែណែនាំមិត្តភ័ក្តិបន្ទាប់ទៀតបានហើយឲ្យគាត់បង្កើត Telegram ទៅគឺបងអាចធ្វើការដកលុយហ្នឹងហើយដកលុយមួយចាយតាមរយៈវិញហើយរកលុយងាយស្រួលមែនទែនបងប្អូនទាំងអស់គ្នាហ្នឹងហើយហើយជាមួយនឹងកម្មវិធីមួយហ្នឹងគេឲ្យតម្រូវបងប្អូនទាំងអស់គ្នាមាន Telegram ហើយយក link ទៅណែនាំមិត្តភ័ក្តិបន្តទៀតទៅហ្នឹងហើយគឺបងប្អូនទាំងអស់គ្នានឹងទទួលបានលុយអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បាន link គឺបងប្អូនទាំងអស់គ្នាចូលទៅកាន់វីដេអូរបស់ខ្ញុំគឺបងប្អូនទាំងអស់គ្នាច្បាស់ជាមាន link មួយសម្រាប់បងប្អូនទាំងអស់គ្នាចុះឈ្មោះព្រោះខ្ញុំដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំមួយនឹងអញ្ចឹងណាអូខេឥឡូវយើងទៅមើលទាំងអស់គ្នាតើយើងចោះឈ្មោះដោយរបៀបណាអូខេអញ្ចឹងសំណូមពរទៅដល់បងប្អូនទាំងអស់គ្នាសូមចិត្តអូខេសូមចិត្តមើលនៅវីដេអូមួយនឹងឲ្យចប់សិនទើបដឹងពីរបៀបរកលុយហើយពីរបៀបដកលុយជាមួយនឹង App មួយនឹងតើគេដកយ៉ាងម៉េចបើសិនជាបងប្អូនទាំងអស់គ្នាមើលខាឬក៏និយាយទៅមើលរំលងទេគឺបងប្អូនទាំងអស់គ្នាមិនដឹងថាខ្ញុំបញ្យល់ពីអ្វីដែលទៅប្រាប់ទៅកាន់បងប្អូនទាំងអស់គ្នាទេអូខេឥឡូវយើងទៅចូលទៅតាម link នៅខាងក្រោមវីដេអូរបស់ខ្ញុំទាំងអស់គ្នាអូខេបងប្អូនទាំងអស់គ្នាចូលមកដល់ឥឡូវនេះគឺបងប្អូនទាំងអស់គ្នាចុចទៅលើកន្លែង link មួយ QQ នេះដែលខ្ញុំវាហ្នឹងហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាចូលទៅកាន់ជ្រោមមកគឺវានឹង load ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាវា load Telegram របស់យើងយើងចុចទៅ Telegram ទៅហ្នឹងហើយអញ្ចឹងវានឹង load មកដល់តម្រងមួយនេះអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចុចពីកន្លែង start ហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាចុចពីកន្លែង start ហើយបងប្អូនទាំងអស់គ្នាចុចចូលទៅ channel បានន័យថាចុចចូលទៅក្នុង channel របស់គេអញ្ចឹងណាអូខេហើយបងប្អូនទាំងអស់គ្នាចុចចូលទៅកាន់ channel ហើយហ្នឹងហើយគឺបងប្អូនទាំងអស់គ្នាមើលនៅទម្រង់របស់គេមួយហ្នឹងទៅហើយបងប្អូនទាំងអស់គ្នាចុចថយមកវិញក៏បានដែរគឺបងប្អូនទាំងអស់គ្នាចង់ធ្វើការរកលុយជាមួយនឹងក្រុមហ៊ុនអញ្ចឹងណាសម្រាប់នៃការចោះឈ្មោះជាមួយនឹង App មួយហ្នឹងគឺលុយមែនទែនបងប្អូនទាំងអស់គ្នាគឺសម្រាប់នៃការណែនាំម្នាក់គឺយើងទទួលបាន25សេនហ្នឹងហើយ25សេននៅក្នុងម្នាក់អញ្ចឹងសម្រាប់នៅក្នុងម្នាក់គឺយើងរកបាន25សេនគឺយើង10យើងគិតថា10នាក់20នាក់ទៅគឺបងប្អូនទាំងអស់គ្នានឹងទទួលបានជាមួយនឹងលុយច្រើនហើយហើយសម្រាប់នៃការដកលុយវិញគឺមានជាមួយនឹងទឹកលុយរៀងច្រើនហើយបងប្អូនទាំងអស់គ្នារហូតដល់50ដុល្លារទើបក្រុមហ៊ុនឲ្យយើងធ្វើការដកតាមរយៈ Wing អូខេជាមួយនឹង App មួយហ្នឹងគឺយើងអាចធ្វើការដកលុយតាមរយៈ Wing បានហើយអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាចង់យក link ខ្លួនឯងមានន័យថាចង់យក link បងប្អូនទាំងអស់គ្នាបន្ទាប់ទៀតអញ្ចឹងណាបងប្អូនទាំងអស់គ្នាចុចកន្លែងពាក្យដែលខ្ញុំគូហ្នឹងទៅអញ្ជើញមិត្តភក្តិទៅគេនឹងដាក់ link ឲ្យយើងហើយនិយាយទៅសម្រាប់នៃការចោះឈ្មោះដំបូងគឺតើទួបាន25សេនតែឥឡូវក្រុមហ៊ុនបានតលាអីនេះសល់តែ10សេនទេព្រោះអីនៃការឲ្យហ្នឹងគឺវាអត់ទៀងដែរបងប្អូនទាំងអស់គ្នាព្រោះអីជួនកាលក្រុមហ៊ុនគេដំបូងគេចង់ប្រម៉ូតនៅកាន់កម្មវិធីរបស់គេឬក៏ channel របស់គេអញ្ចឹងណាអូខេបងប្អូនទាំងអស់គ្នា10សេនក៏អត់បញ្ហាដែរគឺបងប្អូនទាំងអស់គ្នាណែនាំច្រើនអ្នកទៅគឺបងប្អូនទាំងអស់គ្នានឹងទទួលបានជាមួយនឹងលុយហើយសំខាន់ឲ្យបងប្អូនទាំងអស់គ្នាដាក់ចិត្តលេងឬក៏ចង់រកជាមួយនឹង app មួយហ្នឹងឬក៏កម្មវិធីមួយហ្នឹងអូខេអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាចង់មើលលុយរបស់យើងគឺបងប្អូនទាំងអស់គ្នាចុចពីខាងលើបានន័យថាយើងមើលលុយរបស់យើងអញ្ចឹងណាដោយសារតែខ្ញុំទើបតែចុះឈ្មោះដំបូងអញ្ចឹងគឺខ្ញុំអត់ទាន់មានលុយសម្រាប់ខ្លួនឯងទេបងប្អូនទាំងអស់គ្នាហ្នឹងហើយគឺខ្ញុំគ្រាន់តែចង់ណែនាំទៅកាន់បងប្អូនទាំងអស់គ្នាដែលថ្មីថ្មីដែលគាត់ចង់រកលុយដែលគាត់ចង់ដាក់ចិត្តអញ្ចឹងណារកលុយជាមួយនឹងកម្មវិធីអនឡាញឬក៏ហ្គេមអនឡាញដែលបងប្អូនទាំងអស់គ្នាចង់រកលុយហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលមើលទៅបានន័យថាចូលមើលនៅក្នុងហ្នឹងហើយគេមានក្រុមរបស់គេដែលយើងបានចောင်းនៅក្នុង channel របស់គេអញ្ចឹងណាហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដកលុយបានន័យថាគាត់មានជាមួយនឹងចំនួនលុយគ្រប់50ដុល្លារគាត់ចង់ដកលុយអញ្ចឹងខ្ញុំសូមបញ្ជាក់ទៅកាន់បងប្អូនទាំងអស់គ្នានៅពេលដែលដកលុយគឺaccount ដែលបងប្អូនទាំងអស់គ្នាបានបង្កើតនៅក្នុង Telegram ហ្នឹងគឺឲ្យត្រូវដូចនឹងអត្តសញ្ញាណប័ណ្ណបងប្អូនទាំងអស់គ្នាបើសិនជាខុសឈ្មោះណាមួយក៏ក្រុមហ៊ុនក៏គេអត់ដកលុយឲ្យបងប្អូនទាំងអស់គ្នាដែរទោះបងប្អូនទាំងអស់គ្នាគ្រប់លុយក៏ដោយ
អូខេហើយបញ្ជាក់ឥឡូវហ្នឹងបញ្ជាក់ឲ្យបងប្អូនទាំងអស់គ្នាច្បាស់បើសិនជាបងប្អូនទាំងអស់គ្នាមើលខាននៅវីដេអូរបស់ខ្ញុំគឺបងប្អូនទាំងអស់គ្នាមិនដឹងពីរបៀបដកលុយគឺបងប្អូនទាំងអស់គ្នាច្បាស់ជាឆ្ងល់ហើយខមមិនមកសួរកាន់ channel របស់ខ្ញុំមិនសួរថាកម្មវិធីនឹងបោកទៀតហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាបង្កើត Telegram ហ្នឹងធ្វើដាក់មិនខ្ចីគឺដាក់ឲ្យត្រូវឈ្មោះនិងត្រូវជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់យើងទៅខាងក្រុមហ៊ុនគេដកលុយឲ្យដកលុយជូនឲ្យបើសិនជាបងប្អូនទាំងអស់គ្នាដាក់មិនត្រូវទេបានន័យថាយើងនឹងខ្លែងបន្លំធ្វើជាធ្វើជាឈ្មោះរបស់គេអញ្ចឹងណាហ្នឹងហើយក្រុមហ៊ុនគេប្រយ័ត្នលៃនឹងដែរគឺលៃនឹងក៏ល្អម្យ៉ាងដែរបងប្អូនទាំងអស់គ្នាខុសពីឈ្មោះរបស់យើងគឺគេដកឲ្យទេហើយសម្រាប់បងប្អូនទាំងអស់គ្នាចង់បានលីងទៅណែនាំមិត្តភ័ក្តិគឺបងប្អូនទាំងអស់គ្នានេះលីងខៀវខៀវនេះដែលយើងចុចអញ្ជើញទៅមិត្តភ័ក្តិហ្នឹងគឺគេផ្ញើមកឲ្យឯងខ្ញុំបងប្អូនទាំងអស់គ្នាគាត់ចុចលឿនហ្នឹងមកហើយចុចពាក្យថា copy មកហើយបងប្អូនទាំងអស់គ្នាអាចផាសទៅ Telegram ដែរឬក៏នៅក្នុងក្រុមបងប្អូនទាំងអស់គ្នាដែលមានគេនឹងចောင်းចូលនៅក្នុងហ្នឹងគឺគេនឹងអាចធ្វើការចុះឈ្មោះរកលុយជាមួយនឹង website មួយហ្នឹងឬក៏កម្មវិធីមួយហ្នឹងឯងគឺជាមួយនឹងកម្មវិធី Telegram គឺនៃការរកលុយភាគច្រើនបកតាមវិញច្រើនបងប្អូនទាំងអស់គ្នាព្រោះវាដូចតែខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាអញ្ចឹងហ្នឹងហើយឥឡូវយើងទៅមើលពីការដកលុយវិញកុំឲ្យថាខ្ញុំនិយាយប្រាប់បងប្អូនទាំងអស់គ្នាទៅហ្នឹងហើយថាយូរពេកឥឡូវយើងទៅមើលពីការដកលុយបងប្អូនទាំងអស់គ្នាចុចតែមួយហ្នឹងមកនេះបងប្អូនទាំងអស់គ្នាសូមចូលទៅកាន់ channel របស់គេទៅហ្នឹងហើយគឺយើងចុចតាមគេអញ្ចឹងណាដើម្បីយើងមើលរាល់ព័ត៌មានដែលមាននៅក្នុងហ្នឹងអញ្ចឹងណាបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាអាចមើលតាមហ្នឹងហើយបងប្អូនទាំងអស់គ្នាថយមកវិញក៏បានដែរហ្នឹងហើយអញ្ចឹងយើងចុចដកលុយយើងចុចចូលកន្លែងដកលុយអូខេចាំតិចបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនដោយសារតែរបស់ខ្ញុំវាថ្មីអញ្ចឹងគឺវាអត់មានកន្លែងឲ្យយើងដកលុយទេបើសិនជាយើងមានលុយនៅក្នុងនឹងតិចតួចអញ្ចឹងគឺនៅពេលដែលយើងចុចកន្លែងដកលុយអញ្ចឹងគឺវានឹងលោតប្រាប់តែយើងដកលុយដោយរបៀបណាតែយើងរកលុយដោយរបៀបណានៅក្នុងនឹងអញ្ចឹងណាអូខេហើយជាមួយនឹងការរកលុយគឺអត់មានអីបាក់ទេបងប្អូនទាំងអស់គ្នាដូចតែខ្ញុំបានបញ្ជាក់ទៅកាន់បងប្អូនទាំងអស់គ្នាអញ្ចឹងគឺអត់មានអីបាក់ទេហើយបងប្អូនទាំងអស់គ្នាគ្រាន់តែយក link ដែលនេះយើងចុចទៅលើពាក្យថាអញ្ជើញមិត្តភ័ក្តិហ្នឹងទៅនេះ link តែគេផ្ញើមកបងប្អូនទាំងអស់គ្នាបោះចូលទៅក្នុងក្រុមមួយណាដែលបងប្អូនទាំងអស់គ្នាមានក៏បានឬក៏បងប្អូនទាំងអស់គ្នាឲ្យក្រុមខាងបងប្អូនទាំងអស់គ្នាចុចចូលក៏បានដែរគឺអត់បញ្ហាទេសំខាន់ឲ្យតែបងប្អូនទាំងអស់គ្នាចេះណែនាំទៅកាន់មិត្តភ័ក្តិបន្តទៀតគឺបងប្អូនទាំងអស់គ្នានឹងទទួលបានថវិកាសម្រាប់ធ្វើការដកលុយចេញពី app មួយហ្នឹងហើយអញ្ចឹងនៅពេលដែលខ្ញុំគ្រប់លុយចំនួនគ្រប់50ដុល្លារគឺខ្ញុំនឹងចេញវីដេអូជូនបងប្អូនទាំងអស់គ្នាតែខ្ញុំដកលុយបានអត់ចេញពី Telegram មួយហ្នឹងដែលអាចដកលុយតាមរយៈ Wing អូខេចាប់ពី50ដុល្លារឡើងទៅខ្ញុំបញ្ជាក់ដល់បងប្អូនទាំងអស់គ្នាហ្នឹងហើយសម្រាប់នេះគឺខ្ញុំបញ្ជាក់ម្ដងទៀតកុំឲ្យបងប្អូនទាំងអស់គ្នាខុសចឹងណាគឺឈ្មោះ Telegram ដែលយើងបានបង្កើតហ្នឹងឲ្យត្រូវជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់យើងគឺគេឬក៏កាតសិស្សឬក៏កាតគ្រីប័ណ្ណបើកបរចឹងណាគឺឲ្យត្រូវបងប្អូនទាំងអស់គ្នាយកមួយណាក៏បានដែរបងប្អូនទាំងអស់គ្នាមិនថាបងប្អូនដែលបងប្អូនដែលគាត់នៅរៀនបណ្ដាសិស្សចឹងណាក៏គាត់អាចធ្វើការរកលុយបានដែរគាត់គ្រាន់តែដាក់កាតឬក៏កាតសិស្សរបស់គាត់ដែលគាត់អត់តង់គ្រប់អាយុចឹងណាគាត់ដាក់កាតរបស់គាត់ទៅក៏គាត់អាចធ្វើការរកលុយជាមួយនឹង app Telegram មួយនឹងផងដែរគឺអត់បញ្ហាទាំងអស់បងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នានៅមានចម្ងល់ឬក៏ឆ្ងល់នៅចំណុចខ្លីណាក៏សូមបងប្អូនទាំងអស់គ្នា comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបន្ថែមទៀតបានគឺខ្ញុំនឹងព្យាយាមដោះស្រាយនៅចម្ងល់បងប្អូនទាំងអស់គ្នាអូខេហើយនៅវីដេអូមួយហ្នឹងគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងសម្រាប់នៃការចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបើសិនជាមានកំហុសខុសឆ្គងនៅចំណុចខ្លីណាក៏សូមអធ្យាស្រ័យពីពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាផងដែរអូខេអញ្ចឹងសម្រាប់អ្នកថ្មីដែលគាត់អត់ទាន់ជួយចុចប៊ូតុង Subscribe មិនន័យថាចុច Subscribe នៅក្នុង Channel របស់ខ្ញុំហ្នឹងហើយកុំភ្លេចចុចម្នាក់មួយទៅបងប្អូនទាំងអស់គ្នាដើម្បីទទួលបាននៅការរកលុយថ្មីថ្មីឬក៏កលលីឬក៏បတ်វិសោធថ្មីថ្មីឬក៏ពីរបៀបរកលុយតាមរយៈទូរស័ព្ទដៃហ្នឹងហើយឬក៏របៀបផ្សេងផ្សេងដែលខ្ញុំចង់បង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាហ្នឹងហើយនៅក្នុងវីដេអូផ្សេងផ្សេងទៀតអូខេគឺខ្ញុំមានតែប៉ុណ្្នឹងទេហ្នឹងហើយជួបគ្នានៅវីដេអូថ្មីទៀត